ជំរាបសួរអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះប៉ាខ្ញុំក៏មកពីធ្វើការរៀងហត់ដែរគាត់មកអង្គុយហូបបាយអញ្ចឹងអ៊ំពូមីងហើយគាត់ក៏ឆ្លៀតពេលថតផងដែរអ៊ំពូមីងហើយខ្ញុំដើរមកហ្នឹងឃើញគាត់ហូបតំណងអ៊ំពូមីងគាត់ញ៉ាំតំណងពេកមកអង្គុយមើលទៅព្រោះញ៉ាំហ្នឹងគាត់បានស្លកកូអញ្ចឹងអ៊ំពូមីងហូបឆ្ងាញ់មែនតើណាអ៊ំពូមីងគេឲ្យអង្គុយស្រក់ទឹកមាត់ហ្មងអ៊ំពូមីងសូមគាត់ញ៉ាំដែរអ៊ំពូមីងគាត់ថាយកលឹកព្រាមកចឹងអ៊ំពូមីងចាហើយនេះក៏កំពុងតែអង្គុយហូបចឹងនេះខ្ញុំមកអង្គុយហូបដែរអ៊ំពូមីងតែឆ្ងាញ់ខ្លាំងមែនតើអ៊ំពូមីងនេះអ៊ំពូមីងឆ្ងាញ់ណាអ៊ំពូមីងណាគេខ្លះធ្លាប់អឺញ៉ាំស្លកកូដែលឆ្ងាញ់ដូចខ្ញុំចឹងស្លកកូនេះឆ្ងាញ់ណាអ៊ំពូមីងបើញ៉ាំចំសាច់ចំសាច់វិញឆ្ងាញ់ថែមហើយខ្ញុំនេះកំពុងតែឆ្ងាញ់ចឹងអ៊ំពូមីងអង្គុយញ៉ាំឆ្ងាញ់ដល់កអ៊ំពូមីងហើយប៉ាខ្ញុំក៏អង្គុយហូបអ្នកឯងសសុកគាត់អត់សុកដល់ពេលរួចបានញ៉ាំអឺបានញ៉ាំមួយខ្ញុំទៅបានរៀងញ៉ាំលឿនលឿនអ៊ំពូមីងញ៉ាំឆ្ងាញ់ខ្លាំងមែនទែនអ៊ំពូមីងដាក់មួយម៉ាត់លេបហ្មងអ៊ំពូមីងហើយថាឆ្ងាញ់ខ្លាំងមែនទែនញ៉ាំចំបន្លែផងចំនេះផងថាបើមុខវិញបាត់ចៃទេអ៊ំពូមីងប្អូនកញ្ញាខ្ទេចខ្ទីអស់ហើយមុខចាឥឡូវហូបទាំងអស់គ្នាអ៊ំពូមីងឆ្ងាញ់ណាអ៊ំពូមីងចាប៉ាខ្ញុំឆ្ងាញ់ណាអ៊ំពូមីងចានេះមកអ៊ំពូមីងដាក់ចូលមាត់ហ្មងឡុកឆ្ងាញ់ណាអ៊ំពូមីងធំអីញ៉ាំស្រក់ទៀតឆ្ងាញ់ហ្មងអ៊ំពូមីងខ្លាចតាបានឃើញកាមេរ៉ាអ៊ំពូមីងជួយមើលវីដេអូខ្ញុំផងណាអ៊ំពូមីងហើយជួយលើកទឹកចិត្តខ្ញុំផងអ៊ំពូមីងស្រួលពេលក្រោយខ្ញុំចេញវីដេអូលឿនអ៊ំពូមីងចេញវីដេអូថ្មីថ្មីឲ្យអ៊ំពូមីងមើលកុំធុញខ្ញុំអីអ៊ំពូមីងព្រោះខ្ញុំតំតែហ៊ានចាប់ដើមហ៊ានថតចឹងអ៊ំពូមីងពីមុនឃើញកាមេរ៉ាខ្លាចណាស់អ៊ំពូមីងឥឡូវក្លាហានចាហើយជួយគាំទ្រខ្ញុំផងអ៊ំពូមីងហាងវីដេអូនេះរៀងវែងបន្តិចអ៊ំពូមីងចឹងមិនបាច់ធុញខ្ញុំទេអ៊ំពូមីងសូមអ៊ំពូមីងទស្សនាដល់ចប់ចឹងវីដេអូខ្ញុំមានតែ